សរេចិញចំទេមិត្តរីនេតទី20ខែសីហាឆ្នាំ2022ប្រធានាធិបតីហ្វីលីពីនបានផ្ញើសារជូនសមเด็จហ៊ុនសែនអតីតប្រធានដកយ៉ាងកកដៅបំផុតក្នុងឱកាសខូបលើកទី65នៃការបង្កើតតំណែងតំណងការទូតប្រទេសទាំងពីរ លោកវ៉ូដានាន់រ៉ូម៉ូដេសម៉ាកូជេអូប្រធានាធិបតីហ្វីលីពីនបានផ្ញើសារលិខិតជូនសម្តេចឯកឧត្តមសែននយរតមន្ត្រីនៃកម្ពុជាដោយសម្តែងនៃការអបអរសាទរដល់កតក្ដីបំផុតខូបលើកទី65នៃការបង្កើតការទូតប្រទេសទាំងពីរនាថ្ងៃទី20ខែសីហាឆ្នាំ2022 តាមរយៈសារលិខិតដែលបណ្ដាញព័ត៌មាន Fresh News ទៅទទួលបានលោកប្រធានាធិបតីបានលើកឡើងថាតាងនាមរដ្ឋាភិបាលហ្វីលីពីននិងប្រជាជនហ្វីលីពីនខ្ញុំសូមផ្ញើជូននៅអ umnasato យ៉ាងកក់ក្តៅចំពោះរដ្ឋាភិបាលនិងប្រជាជននៃប្រជាជនចក្រកម្ពុជាក្នុងឱកាសដែលយើងប្រារព្ធខួបអនុស្សាវរីយ៍លើកទី65នៃការបង្កើតតំណែងតំណងកាតូតរវាងប្រទេសទាំងពីរ លោកបានលើកឡើងថាចំណងមិត្តភាពរវាងប្រជាជាតិយើងទាំងពីរមានមូលដ្ឋានគ្រឹះយ៉ាងរឹងមាំដោយតំណាក់តំណងជាបងប្អូនរវាងប្រជាជននិងប្រជាជនដ៏យូរអង្វែងតាំងពីអតីតកាលជាង1សតវត្សនៅមុនការបង្កើតរដ្ឋទំនើបរបស់យើង បច្ចុប្បន្នតំណែងតំណងរបស់យើងដែលមានវិសាលភាពធំទូលំទូលាយនឹងក្នុងវិស័យជាច្រើននៃកិច្ចការប្រតិបត្តិការកំពុងបន្តរីកចម្រើននិងផ្តល់ផលប្រយោជន៍ដល់ប្រជាជនរបស់យើងតំណែងតំណងរបស់យើងត្រូវបានបន្តពង្រឹងនិងបំពេញបន្ថែមដោយការសហការគ្នាលើវិស័យនានាដែលជាកង្វល់និងផលប្រយោជន៍រួមនៅក្នុងអាស៊ាននិងនៅក្នុងវិទិកាដំបន់និងពហុភិកីដូចតេនទៀតលោកបានបញ្ថែមថាមួយខណៈពេលដែលយើងចាប់បាននៅដំណាក់ការបន្ទាប់នៃតំណែងរវាងប្រទេសយើងយើងគូបាន តំណាក់តំណងទ្វេភាគីឲ្យកាន់តែស៊ីជម្រៅនឹងធ្វើការជាមួយគ្នាឆ្លុះទៅរកចាក់ខុសវិស័យរួមនៃសហគមន៍អាស៊ានប្រកបដោយសន្តិភាពស្ថេរភាពនិងវិបល្លតិភាពប្រធានាធិបតីហ្វីលីពីនបានបដិញ្ញាធ្វើកិច្ចយ៉ាងជិតស្និតជាមួយសម្ដេចតេជោនិងសូមបញ្ជាក់សារជាថ្មីនៃការគ្រប់គ្រងរបស់ខ្ញុំសម្រាប់ការធ្វើជាប្រធានអាស៊ានរបស់កម្ពុជាប្រកបដោយជោគជ័យ